នីតិព្រឹតថ្ងៃទី27ខែមីនាឆ្នាំ2024សម្តេចមហាបពវអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកស៊ិនមីនរុងប្រធានក្រុមហ៊ុនស៊ិនជីងស៊ូចៅញូមីតូរីអូខូអលធីឌីនិងប្រតិភូសាក្រិយឧស្សាហកម្មធំធំចំនួន17របស់ប្រតិជនជូជូសំដែងការគូសសម្និងពិភាក្សាការងារ ក្នុងអាកាសនៃជំនួបលោកស៊ីនមីនរងប្រធានក្រុមហ៊ុនបានថ្លែងណឹកគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចធិបតីដែលបានចំណាយពេលវេលាដ៏មហិមាដឹកអនុញ្ញាតឲ្យរុកលោកនិងប្រតិភូស្ថាប័នក្រសួងឧស្សាហកម្មចូលជួបសម្តេចកុសមនិងពិភិសាកាងារព្រមទាំងបានអរគុណជូនចំពោះរដ្ឋាភិបាលកម្ពុជានិងក្រសួងស្ថាប័នពាក់ព័ន្ធ ដែលតែងតែយកចិត្តទុកដាក់ក្នុងការគាំទ្រសម្ព្រពសម្ពួលដល់កិច្ចដំណើរការវិនិយោគរបស់សហគ្រាសកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជានាពីរកន្លងមកលោកប្រធានក្រុមប្រឹកបោនគ្រប់បានបង្ហាញ նել ការប្តេជ្ញាចិត្តក្នុងការជំរុញនិងពង្រឹងការវិនិយោគក៏ដូចជាការតេជតាញនៅវិនិយោគិនថ្មីថ្មៃបន្ថែមទៀតមកកម្ពុជាដើម្បីរួមចំណែកក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាស្របតាមគោលនយោបាយនិងយុទ្ធសាសដែលរាជរដ្ឋាភិបាលបានដាក់ចេញ ជាពិសេសគឺសំដៅប្រើខ្លាយខេតព្រះសេនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគម្រូពហុបំណងសរុបតាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលបន្តថែមលើនេះលោកប្រធានក្រុមហ៊ុនក៏បានគ្រប់ជំរាបជូនសម្ដេចថាបតីអំពីបੰដាសាគ្រេសឧស្សាហកម្មដែលបានអញ្ជើញចូលរួមក្នុងដំណើរទស្សនកិច្ចនេះដែលរួមមានក្រុមហ៊ុនចំនួន17ដែលមានជំនាញនិងប្រកបអាជីវកម្មឬវិស័យជាច្រើនរួមមានដូចជាវិស័យវេជ្ជនាភ័ណ្ឌ បច្ចេកវិទ្យាព័ត៌មានឧស្សាហកម្មរដ្ឋវត្ថុនិងធនធានគីធម្មពលការគ្រប់គ្រងសម្ណល់និងទឹកស្អាតអចលនទ្រព្យគម្រោងអភិវឌ្ឍន៍ជនំបត្តិធនារបប្រងប្រតិហានក៏ដូចជាក្រុមហ៊ុនវិនិយោគដែលផលិតនៅផលិតផលផ្សេងៗដូចជាกระดาษនិងដៃជាដ លោកប្រធានក្រុមហ៊ុនក៏បានគ្រប់ស្នើសុំការស្វែងយល់បន្តែមអំពីគោលនយោបាយនិងយុទ្ធសាស្ត្រក្នុងការធាក់ទាញការวินិយោគរបស់រដ្ឋាភិបាលគោលនយោបាយក្នុងការគ្រប់គ្រងនិងការបង្រ្កាបវិនិយោគគោលនយោបាយនៃការគ្រប់គ្រងកម្លាំងពលកម្មទាំងក្នុងស្រុកនិងពលករចំណាកស្រុកនិងគោលនយោបាយផ្នែកធាមពលបៃតងនិងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ ជាការឆ្លើយតបសម្ដេចធិបតីបានអគុណនឹងវិដំណ្ល័យខ្ពស់ជំព у បណ្ដាក្រមហ៊ុនឧស្សាហកម្មដែលបានបោះទុនវិនិយោគនិងធ្វើអាជីវកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលនេះបញ្បង្ហាញពីការជឿជាក់មកលើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាជំព у គូនយោបាយនិងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការធានាការវិនិយោគសម្ដេចធិបតីបានបច្ចាក់ជូនដល់លោកប្រធានក្រុមហ៊ុននិងគណៈប្រធិភូថាឱ្យរាជរដ្ឋាភិបាលកម្ពុជាតែងតាំងប្រក័ណ្ឌខ្ជាប់ នៅគនយោបាយប ਾਕ ចំហប្រកបដោយភាពបត់បែននិងជាស្ដីនិយមដែលដរាសាភ្ជាប់នៅក្នុងតំណែងក្នុងកិច្ចសហប្រតិបត្តិការជាមួយក្រុមបណ្ដាប្រទេសទាំងអស់នៅក្នុងសម្បွန်និងពិភពលោកដើម្បីធានាបាននៃការប្រគល់ប្រជែងនិងការបដល់នូវបរិយាកាសវិនិយោគល្អប្រសើរបន្តាននេះសម្តេចធិបតីបានគូររំលឹកថារីរដ្ឋាភិបាលក៏បាននៅកំពុងតែដាក់ចេញនូវគនយោបាយអតិភិបាល លើការម្ដងម្ដងធនធានមនុស្សតាមរយៈការធ្វើការកែតម្រង់វិស័យអបរំនិងការលើកកម្ពស់ការម្ដងម្ដងវិជ្ជាជីវៈនិងបច្ចេកទេសក៏ដូចជាបន្តពង្រឹងកម្មវិធីការបង្កើនជំនាញ upskilling និងការផ្លាស់ប្ដូរជំនាញ reskilling ដើម្បីធានាបាននៅធនធានមនុស្សជាពិសេសកម្លាំងពលកម្មជំនាញដែលអាចឆ្លើយតបទៅតាមតម្រូវការចេះដាច់របស់ក្រមហ៊ុនឧស្សាហកម្មនិងទីផ្សារការងារចំពោះគោលនយោបាយនៃការគ្រប់គ្រងនិងការបំលប្រាក់វិនិយោគ រដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយលំហូរមូលធនដែលមានភាពសេរីហើយវិនិយោគិនអាចមានលទ្ធភាពក្នុងការផ្ទேមូលធនវិនិយោគចេញនិងចូលតាមប្រព័ន្ធទូទាត់ប្រាក់ឆ្លងដែនដែលនេះជាការផ្ដល់នូវភាពងាយស្រួលក្នុងការគ្រប់គ្រងដល់ដំណើរការវិនិយោគនៅក្នុងកម្ពុជាសម្តេចធិបតីក៏បានបញ្ថាំតិថានាពេលបច្ចុប្បន្នកម្ពុជាកំពុងប្រើប្រាស់ធាមពលស្អាតប្រមាណជាង60% ន <rium> ឹងបានកំពុងបន្តជំរុញការប្រាស្រ័យធម្មពលស្អាតនេះឲ្យឈានទៅដល់70%ត្រឹមឆ្នាំ2030មុននឹងបញ្ចប់សម្ដេចធិបតីបានបញ្ជាក់ជូនលោកប្រធានក្រុមហ៊ុននៅគណៈប្រតិភូអំពីការបន្តយកចំណុចដាក់របស់រដ្ឋាភិបាលក្នុងការវិនិយោគទៅលើការពីវត់ហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់សំខាន់សំខាន់ដូចជាផ្លូវលឿនអាកាសយានដ្ឋានអន្តរជាតិនិងហេដ្ឋារចនាសម្ព័ន្ធដទៃទៀតដើម្បីតភ្ជាប់កម្ពុជា ទៅក្នុងតំបន់និងសកលលោក